ប្រែតទាំងឡាយកំពុងតែស្វែងរកយន្តការទាំង7សណ្ដានរបស់ពួកគេមិនដឹងថាពួកគេមកឬក៏អត់នោះទេពីនេះពួកប្រែតទាំងឡាយកំពុងតែស្រែកឃ្លានអាហារយ៉ាងតក់ត្រហល់ហើយបុត្រធីតាទាំងឡាយរដូវកាលបុណ្យកាន់បាននឹងខ្ញុំបាននេះកុំភ្លេចយកចង្ហាន់ទៅប្រគេនព្រះសង្ឃឧទ្ទិសកុសលជូនដល់បេតបុគ្គលដែលបានចែកឋានទៅកាន់បរលោកខាងមុខយើងមិនបានដឹងថាយន្តការរបស់យើងដែលបានចែកឋានទៅហើយនោះយងយកកំណត់ជាអ្វីនោះទេយន្តការធ្វើបុណ្យរសាទានហើយទៅបោះបាយបន់ទាំងអស់គ្នាដើម្បីជូនដល់យន្តការទាំងនោះកុំបីអខានឡើយសូមកូនចៅទាំងអស់អំពេចព្រះរស់របស់យើងគឺមាតាបិតារបស់យើងធ្វើទានរក្សាសិលសាងអំពើល្អនោះជីវិតរបស់យើងនឹងរស់នៅបានយ៉ាងសុខស្រួលកុំបៀតបៀនឈ្នាននេះអ្នកដតីប្រែតទាំងអស់នេះកំពុងតែវេទនាយ៉ាងក្រៃលែងអ